ในครั้งธรรมจิตนู้ព្រះអាទិត្យគឺជាប្រភពថាមពលដែលមានកម្លាំងថាមពលច្រើនជាងគេបំផុតទោះបីជាព្រះអាទិត្យស្ថិតនៅឆ្ងាយពីផែនដីរបស់យើងប្រមាណជា152លានគីឡូម៉ែត្រក៏ដោយចុះប៉ុន្តែ1/1លាននៃថាមពលដែលត្រូវបានផលិតចេញពីព្រះអាទិត្យនេះតែប៉ុណ្ណោះដែលបានធ្វើដំណើរមកកាន់ផែនដីរបស់យើងក៏ប៉ុន្តែបរិមាណនៃពន្លឺរបស់ព្រះអាទិត្យនេះគឺគ្រប់គ្រាន់នៅក្នុងការបង្កើតនិងទ្រទ្រង់ជីវិតទាំងមូលនៅលើផែនដីរបស់យើងថាមពលដែលព្រះអាទិត្យបានបញ្ជូនមកកាន់ផែនដីរបស់យើងជារៀងរាល់វិនាទីនោះគឺមានថាមពលច្រើនជាងថាមពលអគ្គិសនីសរុបដែលត្រូវបានផលិតឡើងនៅលើផែនដីរបស់យើងនៅក្នុងឆ្នាំ2018ទាំងមូលដូច្នេះសម្រាប់អ្នកដែលរស់នៅលើផែនដីវិធីសាស្ត្រដ៏ប្រសើរបំផុតនៅក្នុងការប្រមូលផលចេញពីថាមពលនេះគឺជាបន្ទះ Solar Cell បន្ទះសូឡាអាចបង្កើតនូវលក្ខខណ្ឌពិសេសមួយដើម្បីធ្វើការផ្លាស់ប្ដូរពន្លឺរបស់ព្រះអាទិត្យនោះឲ្យคล้ายទៅជាថាមពលអគ្គិសនីជារឿយៗបន្ទះសូឡាធំៗជាច្រើនត្រូវបានគេប្រមូលផ្ដុំគ្នានៅតាមតំបន់សមុទ្រខ្សាច់ដែលជាទីកន្លែងមួយដែលសម្បូរទៅដោយពន្លឺព្រះអាទិត្យដើម្បីធ្វើការប្រមូលថាមពលនេះមកប្រើប្រាស់នៅក្នុងផ្ទះជាដើមប៉ុន្តែការពឹងផ្អែកទៅលើថាមពលដែលចេញអំពីពន្លឺព្រះអាទិត្យបែបនេះក៏មានគុណវិបត្តិធំៗមួយចំនួនដូចជាពេលវេលានៃការមានពន្លឺថ្ងៃដែលមានរយៈពេលកំណត់និងពន្លឺព្រះអាទិត្យនេះនៅពេលខ្លះនោះអាចមានការកំណត់នៅក្នុងតំបន់តែមួយតែប៉ុណ្ណោះដោយសារតែកម្រិតនៃពន្លឺព្រះអាទិត្យដែលបានជះមកលើផែនដីរបស់យើងនោះមានបរិមាណមិនស្មើគ្នាគ្រប់ទីកន្លែងនោះទេស្របពេលជាមួយគ្នានេះដែរការប្រែប្រួលនៃរដូវកាលនៅលើផែនដីក៏ជះឥទ្ធិពលដោយផ្ទាល់ទៅលើបរិមាណនៃពន្លឺព្រះអាទិត្យនេះដូចគ្នាហើយការប្រមូលផលចេញអំពីពន្លឺព្រះអាទិត្យតាមរយៈបន្ទះសូឡាត្រូវការកន្លែងរក្សាទុកថាមពលនេះនៅពេលក្រោយដើម្បីយកត្រឡប់មកប្រើប្រាស់វិញដែលនេះអាចបង្កជាឧបសគ្គនៅក្នុងការផលិតដូចគ្នាសម្រាប់បន្ទះសូឡាទូទៅដែលយើងអាចរកទិញបាននៅតាមទីផ្សារនៅក្នុងពេលបច្ចុប្បន្ននេះគឺមានសមត្ថភាពនៅក្នុងការផលិតថាមពលអគ្គិសនីប្រមាណជា250ទៅ400វ៉ាត់នៅក្នុង1ម៉ោងប៉ុន្តែលក្ខខណ្ឌនៃការផលិតនិងបរិមាណនៃបន្ទះសូឡានេះទៀតសោតអាស្រ័យទៅលើកត្តាផ្សេងៗដូចជាទំហំសមត្ថភាពនៃបន្ទះសូឡានេះផ្ទាល់ទីតាំងនិងអាកាសធាតុផងដែរក្រៅពីនេះទៅទៀតមនុស្សក៏បានប្រើបច្ចេកវិទ្យានៅក្នុងការប្រមូលថាមពលនេះចេញអំពីលំហូរនៃទឹកជាដើមដែលត្រូវបានគេស្គាល់ម្យ៉ាងទៀតថាវ៉ារីអគ្គិសនីនៅក្នុងការផលិតថាមពលចេញពីវ៉ារីអគ្គិសនីនេះយើងត្រូវការទំនប់ទឹកដែលមានបរិមាណលំហូរទឹកច្រើនគ្រប់គ្រាន់មួយនិងមានសមត្ថភាពនៅក្នុងការគ្រប់គ្រងការហូរនៃទឹកនេះបានដើម្បីធ្វើការប្រមូលថាមពលចេញអំពីការហូរនៃទឹកនេះមុនពេលដែលវាហូរចេញទៅក្រៅទឹកនេះត្រូវបានគេប្រើប្រាស់នៅក្នុងការបង្វិលប៊ូប៊ីនដើម្បីធ្វើការបង្កើតនូវថាមពលអគ្គិសនីថាមពលដែលត្រូវបានផលិតចេញអំពីវ៉ារីអគ្គិសនីនេះគឺជាវិធីសាស្ត្រមួយដែលមានការពេញនិយមខ្លាំងជាងគេបំផុតនៅក្នុងពិភពលោកនៅក្នុងពេលបច្ចុប្បន្ននេះនៅក្នុងនោះប្រទេសចិនជាប្រទេសដែលផលិតថាមពលអគ្គិសនីចេញអំពីវ៉ារីអគ្គិសនីច្រើនជាងគេបំផុតមួយហើយក៏មានប្រទេសមួយចំនួនផ្សេងទៀតដូចជាសហរដ្ឋអាមេរិកប្រេស៊ីលកាណាដាឥណ្ឌានិងរុស្ស៊ីក៏កំពុងតែនាំមុខនៅក្នុងការផលិតថាមពលប្រភេទនេះផងដែរមានការព្យាករណ៍ថាការផលិតថាមពលដែលកើតឡើងវិញនេះបានមានប្រមាណជា 71% ត្រូវបានផលិតចេញអំពីវ៉ារីអគ្គិសនីហើយទំនប់ដែលមានឈ្មោះថា The Three Gorges Dam នៅក្នុងប្រទេសចិននោះនៅក្នុងទន្លេយ៉ានស៊ីគឺជាទំនប់វ៉ារីអគ្គិសនីដែលធំជាងគេបំផុតនៅលើផែនដីរបស់យើងទៅលើបរិមាណនៃការផលិតថាមពលអគ្គិសនីនោះដែលវាអាចធ្វើការផលិតថាមពលប្រមាណជា 22,500 មេហ្គាវ៉ាត់វិធីសាស្ត្រផ្សេងទៀតនៅក្នុងការផលិតថាមពលគឺចេញអំពីខ្យល់ដែលត្រូវបានគេស្គាល់ជាភាសាអង់គ្លេសថា windmill បច្ចេកវិទ្យានៅក្នុងការប្រមូលថាមពលបែបនេះត្រូវបានបង្កើតឡើងចេញអំពីអ្នកដំណើរតាមសមុទ្រដែលបានស្វែងយល់អំពីថាមពលនៃខ្យល់នៅក្នុងការធ្វើដំណើរតាមសំពៅនៅលើផ្ទៃសមុទ្រនោះធាតុផ្សំនៃ windmill នេះមានកង្ហារក្តោងដែលត្រូវធ្វើឲ្យមានចលនាដោយសារតែខ្យល់មុនពេលដែលផ្លាស់ប្ដូរទៅជាថាមពលកម្រិតនៃការវិលរបស់ប៊ូប៊ីននៃ windmill គឺអាស្រ័យទៅលើទំហំនៃប៊ូប៊ីននិងបរិមាណនៃខ្យល់ដែលបានបក់ប៉ះវានោះនៅក្នុងពេលបច្ចុប្បន្ននេះ windmill អាចធ្វើការផលិតថាមពលចន្លោះពី250វ៉ាត់ទៅ7មេហ្គាវ៉ាត់បច្ចេកវិទ្យានៅក្នុងការផលិតថាមពលផ្សេងទៀតគឺជា geothermal energy ឬថាមពលដែលចេញអំពីស្នូលរបស់ផែនដីថាមពលដែលចេញអំពីផែនដីនេះគឺជាថាមពលស្អាតដែលមិនប៉ះពាល់ដល់បរិស្ថានជុំវិញនិងអាចប្រើប្រាស់បាននៅក្នុងរយៈពេលវែងផងដែរនៅក្នុងសម្បកផែនដីរបស់យើងមានសីតុណ្ហភាពខ្ពស់ដែលត្រូវបានផលិតជាប់ជាប្រចាំហេតុការណ៍បែបនេះធ្វើឲ្យសមាសធាតុវិទ្យុសកម្មមានការធ្លាក់ចុះថ្មក្តៅដែលមានវត្តមាននៅលើសម្បកផែនដីនោះបានដុតកម្ដៅទៅលើដែលធ្វើឲ្យคล้ายទៅជាចំហាយ
ចំហាយនៃទឹកនេះត្រូវបានគេចាប់យកដើម្បីធ្វើការបង្វិលបូប៊ីនដើម្បីបង្កើតទៅជាថាមពលមកប្រើប្រាស់ការប្រើប្រាស់ថាមពលចេញពីដីនេះអាចធ្វើការផលិតសម្រាប់ប្រើប្រាស់នៅក្នុងផ្ទះប៉ុន្តែក៏អាចធ្វើការផលិតនៅក្នុងទ្រង់ទ្រាយធំចេញពីរោងចក្របានផងដែរជាពិសេសជាងនេះទៅទៀតការផលិតតាមរយៈបច្ចេកវិទ្យានេះគឺមានការបញ្ចេញនៅឧស្ម័នកាបូនឌីអុកស៊ីតទាបប្រសិនបើប្រៀបធៀបជាមួយនឹងបច្ចេកវិទ្យាផ្សេងៗនៅក្នុងការបង្កើតថាមពលនោះប៉ុន្តែផលវិបាកនៅក្នុងការប្រើប្រាស់វិធីសាស្ត្រនេះគឺជាការជ្រើសរើសទីតាំងដែលមានភាពកំណត់មួយនៅលើផែនដីរបស់យើងនៅក្នុងការផលិតថាមពលប្រភេទនេះតំបន់មួយដែលមានលទ្ធភាពនៅក្នុងការផលិតថាមពលប្រភេទនេះច្រើនជាងគេបំផុតនៅលើផែនដីគឺជាតំបន់ Grazer នៅក្នុងរដ្ឋ California នៃសហរដ្ឋអាមេរិកគុណវិបត្តិផ្សេងទៀតពីការបង្កើតរោងចក្រនៅក្នុងការប្រមូលថាមពលចេញពីផែនដីរបស់យើងសម្រាប់តំបន់ដែលគ្មានទឹកស្តុបនៅក្នុងដីនោះអាចបង្កទៅជាការរំជួយដីបានផងដែរជាទូទៅការផលិតថាមពលចេញអំពីបច្ចេកវិទ្យាបែបនេះនៅក្នុងសហរដ្ឋអាមេរិកគឺមានប្រមាណជា 0.4% នៃថាមពលអគ្គិសនីដែលប្រើប្រាស់សរុបនៅក្នុងប្រទេសឬប្រមាណជា 16.7 មេហ្គាវ៉ាត់នៅក្នុងឆ្នាំ 2018 ប៉ុន្តែទោះបីជាយ៉ាងណាប្រភពថាមពលបែបនេះភាគច្រើននោះនៅក្នុងតំបន់ផ្សេងទៀតមិនទាន់ទទួលបាននៅការប្រមូលផលចេញពីវានៅឡើយនោះទេដូច្នេះនៅក្នុងពេលអនាគតប្រហែលជាត្រូវមានការប្រមូលផលថាមពលប្រភេទនេះច្រើនជាងមុនផងដែរការផលិតថាមពលមួយផ្សេងទៀតគឺជាការប្រើប្រាស់ថាមពលផូស៊ីលដូចជាធ្យូងថ្មប្រេងនិងអូស្ម័នធម្មជាតិជាដើមជាទូទៅនៅពេលដែលមនុស្សធ្វើការពណ៌នាអំពីប្រភេទនៃប្រភពថាមពលគេតែងតែធ្វើការបែងចែកអូស្ម័នធម្មជាតិធ្យូងថ្មប្រេងជាប្រភេទខុសៗគ្នាប៉ុន្តែតាមពិតទៅគេបានរាប់បញ្ចូលគ្នាតែមួយគឺជាថាមពលផូស៊ីលឥន្ធនៈផូស៊ីលគឺជាថាមពលចម្បងនៃផែនដីរបស់យើងប្រេងអាចធ្វើការផលិតចេញជាវត្ថុផ្សេងនៅក្នុងនោះដូចជាប្រេងឥន្ធនៈសម្រាប់ប្រើប្រាស់លើយានយន្តជាដើមរីឯអូស្ម័នធម្មជាតិនិយមប្រើប្រាស់នៅក្នុងការផ្ដល់កម្ដៅនិងយានយន្តដូចគ្នាប៉ុន្តែបញ្ហាទៅលើការប្រើប្រាស់ថាមពលប្រភេទនេះគឺមានកម្រិតនៃថាមពលរបស់វានិងផលប៉ះពាល់ទៅដល់បរិស្ថានជាដើមមានការព្យាករណ៍ថានៅក្នុងរយៈពេល100ឆ្នាំខាងមុខទៀតថាមពលប្រភេទនេះនឹងត្រូវបាត់បង់ប្រសិនបើមានការប្រើប្រាស់នៅក្នុងបរិមាណដោយពេលបច្ចុប្បន្ននេះជាប់ជាប្រចាំនោះតាមរយៈការសិក្សានៅក្នុងឆ្នាំ2017បានបង្ហាញថាប្រភពថាមពលផូស៊ីលនេះបានផលិតថាមពលប្រមាណជា 64.5% នៃថាមពលសរុបជុំវិញពិភពលោកប្រសិនបើប្រៀបធៀបនៅក្នុងឆ្នាំ1990ដែលមានត្រឹមតែ 61.9% នោះមូលហេតុសំខាន់នៃការប្រើប្រាស់ថាមពលបែបនេះមានការកើនឡើងនោះគឺដោយសារតែការកសាងរោងចក្រផលិតថាមពលប្រភេទនេះគឺមានតម្លៃទាបប៉ុន្តែវាក៏បានផ្លាស់ប្ដូរមកវិញជាមួយនឹងការបញ្ចេញនៅបរិមាណនៃអូស្ម័នកាបូនឌីអុកស៊ីតជាច្រើនដែលជាមូលហេតុនៃការកើតមាននៃកម្ដៅរបស់ផែនដីក៏ដូចជាការប្រែប្រួលនៃអាកាសធាតុជាដើមជាមួយគ្នានេះដែរក៏មានការប្រើប្រាស់នៅ Biomass គឺជាការបម្លែងថាមពលចេញអំពីដើមឈើដែលត្រូវបានដុតដោយប្រើប្រាស់ផ្នែកផ្សេងៗដោយផ្ទាល់ដែលត្រូវបានដុតគឺជាការបម្លែងថាមពលអំពីកាកសំណល់ជីវសាស្ត្រផ្សេងៗដូចជាមែកឈើនិងកាកសំណល់នៅតាមផ្ទះជាដើមនៅក្នុងការសិក្សានៅក្នុងឆ្នាំ2017បានបង្ហាញថាថាមពលអគ្គិសនីដែលត្រូវបានផលិតចេញអំពីបច្ចេកវិទ្យាប្រភេទនេះមានប្រមាណជា 2.3 នៃថាមពលអគ្គិសនីជុំវិញពិភពលោកការផលិតថាមពលចេញពី Biomass ត្រូវការថាមពលជាច្រើននៅក្នុងការដឹកជញ្ជូននិងដំណើរការនៃការផលិតផ្ទាល់ផងដែរដូច្នេះដំណើរការនៃការផលិតថាមពលប្រភេទនេះអាចត្រូវប្រើប្រាស់ថាមពលច្រើនជាងថាមពលដែលទទួលបានចេញអំពីវិធីសាស្ត្របែបនេះទៅទៀតជាពិសេសទៅទៀតនោះបរិមាណនៃអូស្ម័នផ្ទះកញ្ចក់ក៏មានកម្រិតខ្ពស់ដូចគ្នាហើយអាចខ្ពស់ជាងការប្រើប្រាស់នៅថាមពលដែលផលិតចេញអំពីផូស៊ីលទៅទៀតការផលិតថាមពលចេញអំពីដំណើរការប្រភេទនេះបានប្រមាណជា2ទៅ1000មេហ្គាវ៉ាត់ដំណើរការផ្សេងទៀតនៅក្នុងការផលិតថាមពលគឺជា chain reaction គឺជាដំណើរការនៃការបំលែងអាតូមដែលជាមូលដ្ឋានគ្រឹះនៃសមាសធាតុទាំងអស់នៅក្នុងចក្រវាឡរបស់យើងដំណើរការបែបនេះអាចឲ្យយើងផលិតថាមពលដែលថេរមួយការបាត់បង់លំនឹងនោះអាចឲ្យយើងធ្វើការផលិតថាមពលនៅក្នុងពេលតែមួយនៃការផ្ទុះនៃញូក្លៀសម្ដងនៅក្នុងតំបន់នៃចំណុចកណ្ដាលនៃអាតូមឬញូក្លៀសនោះគឺត្រូវបានផ្សំឡើងអំពីសមាសធាតុតូចជាងអាតូមដែលត្រូវបានគេស្គាល់ថាប្រូតុងនិងណឺត្រុងកម្លាំងនៃការរក្សាទុកញូក្លៀសមានថាមពលច្រើននៅក្នុងខ្លួនរបស់វាដូច្នេះដើម្បីធ្វើការចម្រាញ់ថាមពលចេញពីញូក្លៀសនេះយើងត្រូវធ្វើការបំបែកវាពីអាតូមធ្ងន់មកកាន់អាតូមស្រាលវិញដោយសារតែអាតូមស្រាលមិនត្រូវការថាមពលច្រើននៅក្នុងការរក្សាញូក្លៀសរបស់វាប្រសិនបើប្រៀបធៀបជាមួយនឹងអាតូមដែលមានទម្ងន់ធ្ងន់នោះ
ដូច្នេះធម្មពលនេះត្រូវបានគេបំលែងនៅក្នុងទម្រង់ជាកម្ដៅនិងពន្លឺដែលត្រូវបានគេស្គាល់ថា nuclear fusion នៅពេលដែលកើតមានការបំបែកអាតូមនោះ chain reaction ដែលធ្វើការបំបែកអាតូមជាបន្តបន្ទាប់ទៅទៀតដើម្បីធ្វើការគ្រប់គ្រងនៅ chain reaction នេះអ្នកវិទ្យាសាស្ត្រធ្វើការច្នៃនៅបច្ចេកទេសមួយនៅក្នុងការពន្យាពេលនៃការបំលែងខ្លួននេះដូចជាការស្រូបយកនៅសមាសធាតុមួយចំនួនវិធីសាស្ត្របន្ថែមទៀតនៅក្នុងការផលិតថាមពលនោះគឺជាថាមពល nuclear ការប្រមូលថាមពលចេញអំពីថាមពល nuclear នោះគឺជាការកើតចេញអំពីការបំបែកអាតូមដោយស្ថិតក្រោមការគ្រប់គ្រងរោងចក្រនៅក្នុងការផលិតថាមពល nuclear ធំជាងគេបំផុតនៅលើពិភពលោកគឺជា Kashiwazaki Kariwa Nuclear Power Station នៅក្នុងប្រទេសជប៉ុនដែលមាន nuclear reactor ចំនួន7ដែលមានសមត្ថភាពនៅក្នុងការផលិតថាមពលប្រមាណជា 8000 មេហ្គាវ៉ាត់សម្រាប់ nuclear reactor ដែលមានសមត្ថភាពនៅក្នុងការផលិតថាមពលច្រើនជាងគេបំផុតនោះគឺនៅក្នុងប្រទេសចិនដែលមានឈ្មោះថា Taishan Nuclear Power Plant ដែលមានសមត្ថភាពនៅក្នុងការផលិតថាមពលបានប្រមាណជា 1750 មេហ្គាវ៉ាត់បរិមាណនៃថាមពលដែលត្រូវបានផលិតនេះគឺនៅមានកម្រិតទាបនៅឡើយប្រសិនបើប្រៀបធៀបជាមួយនឹងប្រតិកម្ម nuclear ដែលមិនអាចធ្វើការគ្រប់គ្រងបានដូចជាការទម្លាក់គ្រាប់បែក nuclear ជាដើមនោះដែលថាមពលនៅក្នុងពេលបច្ចុប្បន្នដែលកើតចេញអំពីការទម្លាក់គ្រាប់បែកនោះគឺមានថាមពលស្មើនឹងថាមពលនៃរោងចក្រ nuclear ដ៏ធំជាងគេបំផុតនៅលើពិភពលោកនោះផលិតថាមពលរយៈពេលកន្លះឆ្នាំប៉ុន្តែដំណើរការនៃការផលិតបែបនេះក៏បង្កទៅជា nuclear waste ឬជាកាកសំណល់នៃ nuclear ដែលមានភាពគ្រោះថ្នាក់ខ្លាំងដោយសារតែវាបញ្ចេញនូវកាំរស្មីវិទ្យុសកម្មច្រើនផងដែរដូច្នេះត្រូវការកន្លែងរក្សាទុកសមាសធាតុនេះឲ្យបានត្រឹមត្រូវជាច្រើនឆ្នាំដូចគ្នាចុងក្រោយនោះគឺជា nuclear fusion គឺជាការរកឃើញនៃបច្ចេកវិទ្យាផ្សេងមួយរបស់អ្នកវិទ្យាសាស្ត្រ nuclear reactor គឺជាដំណើរការមួយដែលគ្មានបន្សល់ទុកនូវកាកសំណល់ nuclear នោះទេដំណើរការប្រភេទនេះគឺកើតឡើងនៅពេលដែលអាតូមស្រាលពីររួមបញ្ចូលគ្នាคล้ายទៅជាអាតូមធ្ងន់ហើយម៉ាសរបស់វាត្រូវបានបាត់បង់ត្រូវបានបំលែងចេញជាថាមពលដែលដំណើរការនេះហៅថា nuclear fusion ដំណើរការ nuclear fusion គឺអាចកើតមានឡើងនៅក្នុងធម្មជាតិដូចជានៅក្នុងស្នូលរបស់ព្រះអាទិត្យជាដើមជារៀងរាល់1វិនាទីម្ដងព្រះអាទិត្យបានដុតបំផ្លាញអ៊ីដ្រូសែនប្រមាណជា6លានតោនឲ្យคล้ายទៅជាអេលីយ៉ូមដែលមានបរិមាណប្រមាណជា596លានតោនដែលត្រូវបានបញ្ចេញថាមពលស្មើនឹងគ្រាប់បែកបរមាណូជាច្រើនរយលានគ្រាប់ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយដើម្បីធ្វើការសម្រេចដំណើរការបែបនេះនៅលើផែនដីនោះគឺជារឿងមួយដែលលំបាកដោយសារតែដំណើរការបែបនេះត្រូវការលក្ខខណ្ឌពិសេសដូចនៅក្នុងស្នូលរបស់ព្រះអាទិត្យដែលមានសីតុណ្ហភាពខ្ពស់និងមានសម្ពាធខ្លាំងតែប្រសិនបើយើងអាចធ្វើការសម្រេចវាបានវាអាចជាថាមពលនៃដំណោះស្រាយនៅក្នុងពេលអនាគតពីព្រោះយើងកុំភ្លេចថាព្រះអាទិត្យរបស់យើងមិនអាចស្ថិតស្ថេរនៅជារៀងរហូតបាននោះទេ